បាទសួស្តីប្រិយមិត្តសួស្តីប្រិយមិត្តបាទជាទីរាប់អានអឺថ្ងៃនេះថ្ងៃទី7ខែ9ឆ្នាំ2018បាទគឺការប្រកួតបាល់ផ្ទះគឺចាប់ផ្ដើមទៀតហើយបាទគូសងសឹកម្សិលមិញបាទភ្នំពេញជាមួយនឹងសៀមរាបដែលភ្នំពេញឈ្នះលទ្ធផលគឺ13ទល់នឹង15ទល់នឹង12ម្សិលមិញបាទ1-0ទៀតហើយបាទឥឡូវចាប់ផ្ដើមគូសងសឹកដដែលបាទឥឡូវនេះភ្នំពេញបានលួចចោះស្វីស៊ីមួយគ្រាប់ទៀតហើយបាទហ្នឹងហើយស៊ីមួយគ្រាប់ទៀតហើយមកបាទលុយស៊ីមួយឥឡូវលទ្ធផលម្ដងអសន្នគឺទៅបានមួយគ្រាប់ទេគឺ1-0ភ្នំពេញ1ឯស៊ីមរៀប0ឥឡូវស្វីមកខាងស៊ីមរៀបអាមជុលពេជ្រលោតស្វីទៀតហើយសាលាបឋមសិក្សាហើយមួយនេះធ្វើការនៅអាទីសង់បាទម្នាក់នេះពេញទេបាទញ៉ាអាមួយពតអាមួយផកស្វាយកំពុងឆ្នាំងអាចចង់រំសេរបាទឥឡូវនេះគឺលទ្ធផលមកដល់អាសនបាទគឺ1-0ភ្នំពេញ1គ្រាប់សៀមរាប0គូសងសឹកបាទគូសងសឹកម្សិលមិញគូសងសឹកម្សិលមិញអូយឡើងម៉ែទៅបាទអូកាលគូនៅពីក្មេងខ្លីជាងទៀតខ្លីជាងទៀតការខ្ញុំខ្ញុំមានបាទខ្ញុំបាទទៀតអីសុខបញ្ញាស្អីគេទេអ្នករីផតពីពីជាណាណាអាធីមើលឲ្យសៀផងអាធីអាធីវាសៀទេអាធីវាសອບគ្រូឯងណាអាធីមិនស្អប់អញទេស្អប់ពូឯងអត់ទៅមើលកូនវាគេថាស្នាងថាខែបានយើងនេះអត់ទេវាខឹងពូឯងអត់ទៅមើលកូនវាទេស្នាងយ៉ាប់ស្នាងយ៉ាប់គេថាមួយខែបានវាទលាក់ចក្រានទៅវារបស់ហើយមួយខែបានវាទលាក់ចក្រានវាមានខាន់ទេបាទឥឡូវដូរវិញមកខាងសៀមរាបវិញ1-0លទ្ធផលមិនដោះអសន្នបាទសៀមមួយសៀមមួយអាខ្លះគេខ្លះយើងខ្ញុំឲ្យចូលញ៉ៃញ៉ៃមកគេឡាយឲ្យចែកគេមើលអាអាយុនជប៉ុននៅក្នុងយុនជប៉ុនអូសូរីចេញពីស៊ីមរាបដៃគូនៅក្នុងបាទយុនជប៉ុនដៃគូនៅក្នុងស៊ីសៀមទៅអូយមកដប់គ្នាបងបាទអាធី Hello ត្រាស់អាពូនេះនៅមូលទាំងអស់បាត់តែហើយមួយទេអាធីម្សិច80 10000ម្សិច800000លេខអំសុំមិនអត់លេខបាល់ខ្លីទេថ្ងៃហ្នឹងចេះលេខបាល់ខ្លីជាងឆ្លាតខ្លះមានវែងមានខ្លីខ្លះឆ្លាតឆ្លាតអូកាន់តែឡាយពេមបានខ្ញុំចូលមើលភ្លាមម៉ាណែបើអត់ friend មានតែចូលមើលម៉ាណែឯងឡាយម៉ាណែមើលបានម៉ាណែខ្លះអាអញ15 16នេះឯងតែម៉ាណែឯងទៅអាហៃលោកលទ្ធផល1-0ណដែរឥឡូវសាក់វិសចេញមកពីខាងភ្នំពេញបាទសាយអីគេសាយអីគេយើងនឹងសាយអីមិនសិចមែនអាអាធីមចុចមេដៃត្រូវហើយប៉ុន្តែកុំភ្លេចសែផងអធីសៀមមួយសៀមមួយអាក្រាស់គេក្រាស់យើងអាស្ដាប់សម្លេងអាណាគេស្គាល់ហើយអធីអាមួយណាដឹងហើយចោមសៀតសុតអាណាបាទស្វីលូតល្អណាស់ពេញតែចេញបាទចេញបាន5នាក់បាទ5លោកប៉ាប៉ាកូនអត្តផល1-0សវិចេញពីភ្នំពេញអើយខ្ញុំញាក់មើលណា2-0ហើយគេស៊ីសវិអស់2-0ហើយលទ្ធផលនៃការធ្វើប្រហែស200ដុល្លារប៉ុណ្ណោះអូប្លត់ដៃបាទគឺ2-0ឥឡូវសវិមកខាងអានេះនេះអាមជុលពេជ្រចេះមើលបាល់ទៀតអាមជុលពេជ្រអាតើតើតើសវិចេញពីសៀមរាបអាគ្នាបាទខោសវិហើយខ្ញុំតឲ្យពូសំរាប3-4ហ្នឹងអា
ឲ្យឯងឆាច់មកអញសុំអញទៅឲ្យវាចាញ់ចាញ់វាតោះចូលក្នុងនេះបាត់ហើយអាមួយចូលចៃគ្នាទៅរឿងខាត់រដាស់វាតែចេញយើងណាមើលសវិចេញពីសិមរៀបវិញម្ដងលោតហើយបងសឹកលៀនសឹកលៀនឯងមានគឺមានលុយទេអាហ៊ានតគេ3 4លុយច្រើនបាទគឺខូចសវិទៀតខូចសវិទៀតបាទជាមួយជាមួយក្រាគេក្រាយើងលទ្ធផលបណ្ដោះអាសន្នគឺ02សៀមរាបនៅសវិនៅខាងសៀមរាបឥឡូវ0ខាងគេ2អ0 PP 2អើក្រាស់គេក្រាស់យើងបាក់ចូលបាំងចាស់បាត់ហើយបាំងលើចាស់បាល់ចេញដល់មកក្រោយនេះមួយទៀតបាទ20ដូសវិសឥឡូវទៅខាងភ្នំពេញវិញម្ដងសវិសបាទជួយសៀមមួយផងអ្នកមើលបៃកកបៃកកបងបៃកកបៃកកជួយសៀមមួយផងបាទបៃកកបៃកកដល់ទៅ2ជួយសៀមផងបាទណាត់ថានិតជួយសៀមមួយផងបាទអេវិញសិចបានមើលចែកទេមិញចែកទេចំទួចែកទេចំទួមែនទេមែនទេបាទបាទបច្ចេកទេសចំទួកំហុសរបស់យើងគឺគេសេសវិស20ឯណាកំឲ្យស៊ីសវិសទៀតអើកំឲ្យគេស៊ីសវិសទៀតណាគេស៊ី20នឹងរសាសវិសទេមិនសមមិញចាញ់រសាសវិសដែរឥឡូវប្រយ័ត្នលទ្ធផលគឺ02ចូលធូងគប់សវិសចូលធូងឥឡូវសិមរៀបបានមួយគ្រាប់ហើយបាទអរគុណហើយអ្នកទួសិកជនបានបានផ្ទះដៃយ៉ាងរពេះរពោះណែណែក៏មិនខានអូយមកវាធ្វើមកវាធ្វើយកអាយមិនដាក់មកមើអញអើយលេងបោកនេះគឺជាកំហុសបច្ចេកទេសដ៏ធំរបស់ខាងសៀមរាបប៉ាសេបាទគឺនេះគឺជាបច្ចកបខប់កំហុសបច្ចេកទេសដ៏ធំរបស់អ្នកប៉ាសេសៀមរាបគឺអាមជុលពេជ្រវាប៉ះពោះពេកវាដេញដមីអញ្ចឹងពេកវាមិនត្រូវវាត្រូវឲ្យអាលីបានដាច់ដាក់លឹបហេរូបរាងហាយប្រវាក់មើលណាអាទឿនេះជាបងយកចុះលីលីពេញមកដាក់បាក់ឯណាអើយអធិលោកគ្រូបានព្យាយាមតរកន្លែងភ្លឺហើយនឹងកន្លែងនឹងភ្លឺច្បាស់អស់ហើយលោកគ្រូដាក់សាកមកជុំហើយគឺកន្លែងនឹងកន្លែងភ្លឺបំផុតដែរអធិលោកគ្រូអស់ហើយអាអូនមានអត់មានកន្លែងណាទៀតទេកន្លែងនឹងកន្លែងភ្លឺហើយត្រូវតែក្រៅមកភ្លឺជប៉ុនមកចូលឡាយក្រៅមកភ្លឺអរជួនជប៉ុនអានេះជួនជាតិជួនមកនៅសុកខ្មែរជាលះខ្លួនមកយកអើអាពេចបងអូណាអូណាអូណាអាទីអត់ថាអូខេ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 មិញឃើញឡង់សេតមើលដីណាសោះណាចុំបាយប្រែលឡង់បាយប្រែប្រយទុំដាច់អូខេអូខេអូខេអានេះលទ្ធផលគឺទីស្មើបាទគឺទីស្មើបាទខ្ញុំពេញល្បាយគូដដែលបងអូនបៃកោបៃកោម្សិលមិញគឺគូដដែល3ស្មើភ្នំពេញ3សៀមរាប3សៀមរាបមានកីឡាករខោលឿងនេះគឺឈ្មោះអាលីហើយអាមួយទៀតនោះកូនសិល10មករាឈ្មោះអុកអាមួយល្អិតទូចនេះប៉ាសេនោះឈ្មោះអាមជុលពេជ្រកូនក្មេងសិលា10មករា
3ស្មើចាញ់ខ្ញុំមិនចាញ់អាបច្ចេកទេសខ្មោបច្ចេកទេសលីលីលីអត់បៃគ្រប់គ្រាន់ពេកទេអត់បៃគ្រប់គ្រាន់ពេកទេយល់ទេមិញដាក់ដាច់ដាក់ដាច់អា Sorry អូនបាទអាមជុលពេជ្រនឹងលួចបាល់ស៊ីល្អណាស់បាទគេវិញវិញអាចអត់បានលើសោះបាទលទ្ធផលបណ្ដោះអាសន្នគឺ3-2 1-2ភ្នំពេញ3សៀមរាប2គ្រាប់បាទបាញ់យួនផងបាទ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 ខូចស្វីសទៀតហើយសៀមរាបដូរស្វីសវិញបាទអឺលទ្ធផលនេះឥឡូវគេស៊ីស្វីស3បាទ4-2ក្នុងឥឡូវនេះភ្នំពេញ4សៀមរាប2គ្រាប់ហើយក្នុង4គ្រាប់នេះគឺខាងភ្នំពេញស៊ីស្វីសបាទស៊ីស្វីសសុទ្ធតែម្ដង4គ្រាប់នេះគឺកំហុសនៃការចាប់ស្វីសបាទអាយ៉ាបាទអត់អីទេបាទអីទេបាទអីទេបាទឥឡូវបងប្អូន action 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 ជួយកាពីបងមិញយ៉ាងគេគប់មកចំប៉ុន្តែអត់អីទេបាទអើគប់មិញមិញអឺដើម្បីឲ្យបងប្អូនមើលបើគេគប់មកបាយ screen ក៏អត់បញ្ហាដែរឲ្យតែបងប្អូនបានមើលបាទបាទកុំភ្លេចជួយ share ផងណាជួយ share ផងលេវីហើយតើមានផ្លេតឲ្យឯងបាទគូសងសឹកម្សិលមិញអាធីគឺម្សិលមិញគេឈ្នះ700000អាគេឈ្នះ700000គឺលទ្ធផល15ទល់នឹង12យើងចាញ់គេនឹងចាប់សវិសគេមិនបានបាទឥឡូវទៀតហើយឥឡូវទៀតហើយគេស៊ីតែសវិសទេឥឡូវក្នុងគេ4គ្រាប់នឹងគឺស៊ីសវិសទាំងអស់ដែរដដែលណាយើងចាប់មកវៃសវិសយើងស្ទើសវិសជាងគេបន្តិចណាងាអឺមួយសាច់800000មួយសាច់800000បាទបាទគូសងសឹកគូសងសឹកបៃកោបៃកោគូសងសឹកចុយមកមួយដល់ខ្សែធងអា400សាច់ស្អីយកវិញទៅឯងបាទគឺគេបោកល្អណាស់បាទគឺគេបោកល្អណាស់គឺគេបោកល្អណាស់បាទអរគុណបាទគូនេះល្អមើលបាទកុំភ្លេចជួយแชร์ណាអ្នកដែលចូលមើល live ជួយแชร์ផងហើយណាជួយแชร์ផងแชร์នឹងអត់មានបានអីទេគាត់ជួយแชร์ទៅឥឡូវនេះគេស៊ីស៊ីវីទៀតហើយដាក់ផលប្រហែលហើយបាត់ដៃទេប៉ះប្រៃបន្ទុកប៉ុន្មានបន្ទុកប៉ុន្មាន5-2បាត់5-2គឺ6គ្រាប់នេះគឺសិតតែស៊ីស៊ីវីទាំងអស់បាទអើ5គ្រាប់នេះបាទគឺគេសវិសគេល្អជាងយើងបាទយើងចាប់សវិសស្ទើរជាងគេវិញមានន័យថាអញ្ចឹងឯងអត់មកកណ្ដាលស្អុយទៀតហើយស្អាតវាអត់មាននឹងទៀតហើយកណ្ដាលដាច់ផងទៀតអរគុណបៃកោបៃកោអរគុណបាទលោកគ្រូអើលោកគ្រូមានសញ្ញាប្រមុខឆ្វេងស្ដាំមកឲ្យជួយកាន់កំឲ្យត្រូវធ្លាក់ទូរស័ព្ទប៉ុន្តែសញ្ញាប្រមុខឆ្វេងស្ដាំដូចជាអត់ប្រកែសោះតែម្ដងកន្លែងទៅជក់បរិយខ្លួនឯងមិនសួររុកបរិយចំភ្នែកលោកគ្រូទៀតឯងសង្ស័យណាស់លទ្ធផល7ភ្នំពេញ5សៀមរាប2ហើយ5គ្រាប់របស់រាជធានីភ្នំពេញនេះគឺតែសវិសុតបាទស៊ីតែសវិសុតបាទវាចាញ់បាទបារះជាប់ល្អណាស់ប៉ុន្តែបាល់ចាញ់បាទបាទសិតតែជើងខ្លាំងហើយសជើងឆ្លងដែនហើយបាទបាទ base of the bay ហើយនេះគឺសិតតែពួកឆ្លងដែនដើរលេងដូចគ្នាបាទហើយអាងយ៉ាអាងនេះណាអាងមើលដែរអាងអឺខ្ជិលទៅបានទៀតហ่ะអឺវាយទៅចំកដាលចំដៃគេដូចនំអញ្ចឹងបោកទៀតហើយចាញ់ចាញ់បាទល្អមើលណាបាទល្អមើលណាកុំភ្លេចសៀណាកុំភ្លេចសៀគេផានដើម្បីទម្លាក់ទឹកចិត្តណាអានឹងតិចណិចគេ
គេគេប្រាប់5មិនគេ5មិននឹងថាទៅអស់លីអាលទ្ធផល3ទួលនឹង5បាទ3អាក្មួយអាក្មួយអាក្មួយសុវិសិតអានៅកូឡុំប៊ីសុខសប្បាយក្មួយយប់ហើយនៅបានមើលទៀតណានៅកូឡុំប៊ីសុខសប្បាយក្មួយមានក្មួយកាយទៅរៀននៅកូឡុំប៊ីម្លៅកំពុងមើលឡាយទៀតនេះបាទលទ្ធផលម្ដងអាសន5ស្មើ4អឺ4ច្រឡំសៀមរាប4ភ្នំពេញ5សូមជម្រាបថា5គ្រាប់របស់រាជធានីភ្នំពេញដែលមានពិន្ទុ5នេះគឺស៊ីសវីទាំង5គ្រាប់បាទស៊ីសវីទាំង5គ្រាប់បាទឥឡូវនេះ6 5ស្មើហើយអឺមីស្ទ័របរូសលីរបស់សុកខ្មែរចោះស៊ីវិញបាទប្រូសលីបកប្រែទៅលីសឡុងប៉ុន្តែគាត់អត់មានប្រូសទេគាត់គាត់ឈ្មោះលីដែរប្រូសលីបុក1អាប្រេសលីបុក1បុក2បានតើអពងឯងស្ងាត់ទីអពងបាទជំរាបសួរក្មួយអឺខែនេះគឺពូដេកស្អាតពូក៏ដេកស្អាតអាវុតក៏ដេកស្អាតសៃតៃក៏ដេកស្អាតគឺអត់មានការងារធ្វើទាំងអស់គ្នាដេកស្អាតអង់គ្លេសថា sleep well អញ្ចឹងហ៎ well ទេ play cell អាមូលអឺ channel អាម្សិលមិញខាងព្រំពេញឈ្នះលទ្ធផល15ទល់នឹង12ព្រំពេញឈ្នះដោយសារសវិសបាទឥឡូវនេះពិន្ទុរបស់ព្រំពេញបាន5គ្រាប់ក៏ដោយសារសវិសដែរចាញ់មកហើយអត់ទេលោកគ្រូមិនមែនធ្វើអញ្ចឹងទេលោកគ្រូអត់មានប្រព្រឹត្តលបែងពីលាវ៉ាខ្សែដាក់លុយដាក់អីទេបាទលោកគ្រូគ្រាន់តែឡាយដើម្បីឲ្យបងប្អូនបានឃើញទេលោកគ្រូអត់អញ្ចឹងទេបាទលោកគ្រូអត់ឈ្នះទេបាទគ្រូឈ្នះមិញហើយលោកគ្រូលេងកីឡាដើម្បីសុខភាពទេបាទឈ្នះមិញហើយទៅបណ្ដោបាទបាទនាំគ្នាចូលមើលហើយកុំភ្លេចសៀណាសេងសៀមរៀបហ្នឹងហើយហើយបងចន្ទថាឈ្មោះណាអើហើយគុណវាសនាជួយសៀផងហើយអរគុណច្រើនតាមស្មាបាទឥឡូវនេះលទ្ធផលម្ដងអសនគឺពិន្ទុ5ស្មើហើយសវិចេញមកពីខាងរាជធានីភ្នំពេញពីខាងណោពីខាងកើតហើយខាងខោលឿងនេះគឺសៀមរាបអាលីចាញ់ឡើយបាទគឺលទ្ធផល5ស្មើដដែលដូរមកខាងសវិសៀមរាបវិញបងយុតាមដល់ទេបងអាទឿអាយនៅឯណាមិនគេអត់មកមើលអាទឿអាទឿនៅឯមិញអាទឿដែរអាទឿនៅឯណាអាទឿបាយអាទឿខ្លីដែរបាទគូនេះគឺវាយល្អមើលណាជក់ចិត្តណាមិនសុំអញវាយប្រហែល1ម៉ោងបានសេចបាទឥឡូវគូនេះមិនដឹងជាប្រមាណនាទីហើយទេនេះអត់ទាន់ដឹងទេដល់លទ្ធផលចាញ់ក្រោយមិនដឹងលទ្ធផលម្ដងអសន5ស្មើបានស្មើបាទអាលីចោះតាពីលើទេដាច់មិតមិតបាទអាលីចោះតាពីលើទេមិនសមមិញស្ដាយដែរចាញ់តែសាសវិនាំមុខបន្ទុគេហើយទៅគេស៊ីសវិមកវិញមកផ្លែចុងក្រោយបាទលោកគ្រូប្រហែលជាភ្លេចមែនហ្នឹងណាអើខ្ញុំគ្រូសរស្ដំអើលោកគ្រូទៅភ្លេចមុខមែនហ្នឹងចាំមើលលោកគ្រូឆែកមើលណាចំណល់អូខេអូខេលោកគ្រូអាចភ្លេចមែនព្រោះស្លែនច្រើនពេកខូចជាណាគ្រូគេអត់មានកុំសែខូចអើអរមសារ៉ាំរមសារ៉ាំចង់មើលអាក្រញ៉ាញ់នេះមុខវានេះមុខវាអាក្រញ៉ាញ់អាក្រញ៉ាញ់ហ្នឹងមិនសមមិញអស់80000ថ្ងៃហ្នឹងនឹងអស់មកទេថ្ងៃនេះមានស្មានអីណាអូគ្រូបានមកទេនេះកបោះហុយឥឡូវវាកបោះហុយអានេះមកខេមកខេអីខ្ញុំតែ3 10នាក់ហ្នឹងក្រៅទៅចុយអេអាមួយនេះអីអឺតាញ់ល្អអ
េអាមួយនេះយ៉ាប់មែនទេមកអាពងឡាយមកឈោបាំងមុខអាគប់មកគ្រាប់មិញអត់អីទេអូនអត់អីទេបាទអូអាទឺឯងមានភីវអាទឺឯងអត់អីទេគុណវាសនាអត់អីទេបាទបងជ្រក់ស្រុកក្រឡាញ់យ៉ាបងជ្រក់ស្រុកក្រឡាញ់កុំភ្លេចសែផងណាកុំភ្លេចសែផងអ្នកជួយឡាយត្រូវឲ្យទឹកម្ដងហ្វ្រីអ្នកជួយឡាយត្រូវឲ្យទឹកម្ដងហ្វ្រីពីព្រោះគេជួយឡង់សេឲ្យស្គាល់តារាងបាល់សុំតើពួកចាំយកក្រៅគេថាអូខេអូខេអូខេលទ្ធផលម្ដងលទ្ធផលម្ដងអាសនគឺអរិយអរិយចាំអេខាងនោះអានេះឈាមរៀប6 ISR 6មិញជាប់វិញបាទលទ្ធផលម្ដងអាសនគឺសៀមរៀប6ភ្នំពេញ5ឥឡូវសវិចេញពីខាងសៀមរៀបអាស្ដាំខាងគេគឺឈ្មោះអាវណ្ណាកូនចៅបោះអាសុងអាវណ្ណាកូនចៅបោះអាសុងអាសុងយកមកតាំងពីទៅប្រកួតបាល់នៅភ្នំពេញយូរហើយអានឹងយកអានឹងមកចិញ្ចឹមរាប់ខែហើយអាវណ្ណាវាដើរតក្រជុំវិញជាមួយអាកញ្ញាញ់ច្រើនដងហើយនិយាយភាសាឲ្យថ្លៃធ្នូតែឯងប្រហោះហើយវិញអីម៉ាក់អីទេស្ដាច់ស្ដុកស្ដាច់អីហើយស្ដាច់ស្អីស្ដាច់ស្អីហើយគាត់ចាស់ជាងនិយាយស្រួលហើយណាអត់ចាយណាឯងមិនដឹងអីម៉ាក់នោះលេងបានអញអញគុំកាច់ហើយហ្នឹងហើយឈ្មោះអាស្ដាំនឹងឈ្មោះអាវណ្ណាឯងសុខាហ្នឹងហើយឈ្មោះអាវណ្ណាកម្ពុជាជាទីស្នេហាបាទកុំភ្លេចជួយសែផងកុំភ្លេចជួយសែផងហើយអ្នកមើលបាទលទ្ធផលម្ដងអសនគឺ6ទល់នឹង5តដែលមើលទៅមើលមកជ្រៃមើលមកស្រីចាញ់ម៉ាស់ហ្នឹងមើលមកមិនទេខ្ញុំមកអូនអីនោមហីអីអូនជាអូនជាមានបានប្រមាណអីទេអាអូលទ្ធផលម្ដងអសនគឺ5ទល់នឹង6ដដែលបាក់បន្តិចបាក់បន្តិចតើលុយព្រោះទីដាក់ហូហ្វ្រីទីទាំងអស់ហ្នឹងណាឲ្យលុយមើលច្រើនណាស់ខ្ញុំដាក់ភ្លាមមើល20នាទីហើយមើលមើលមើលតាមកីឡាករល្បីល្បីហ្នឹងណាស800000មួយសាច់800000បាទមើលគូសងសឹកគូសងសឹកបាទអេមកដកខុសទៀតបើឡាយដល់ពេលឡាយមើលកុំស៊ីកុំឲ្យគេឃើញទៀតអ្នកមើលតែខ្លួនហើយកុំស៊ីអ្នកឃើញកណ្ដាលកអរគុណច្រើនអរគុណច្រើនអរគុណច្រើនបាទលទ្ធផលគឺ76បាទគឺខាងភ្នំពេញលើសមួយគ្រាប់វិញហើយគឺភ្នំពេញ7គ្រាប់ឯសៀមរាប6គ្រាប់លើសទៅលើសមកដេញទៅដេញមកបាទគូនេះគឺគូស្អិតតាត់តែម្ដងបាទអរគុណចាស់តែសូមខ្ញុំមានគូស៊ីតាមយើងគូស៊ីអត់ប្រយោជន៍ឲ្យលើសចិត្ត2ចិត្ត1000នេះI don't need it. បាទបន្ទុកបណ្ដោះអាសន្នភ្នំពេញ7សៀមរាប6សៀមរាប6បាទគឺ7 6ឥឡូវដូរសវិមកខាងសៀមរាបវិញហើយបាទ Chris yeah Christopher Wood how are youI don't have any job to do in this season, so now
we are just playing volleyball, and I hope you are well in the US. Yes, it's nice to see you online that you are watching volleyball, Cambodian volleyball. Good, how are you? ចាក់ហើយអានេះបន្តិចមកចាក់ហើយមកយករត់ចាក់អានេះទេរត់ចាក់ទៅអាប៉ុណ្ណោះមានប្រគុណនៅចាំបានវានៅកន្លងបាល់លេខប្រគុណមានដល់យូរនេះអត់ត្រឹមតែខែយើងមើលទៅព័ន្ធណារ៉ាន់ក្រុមបាល់ប្រគុណមួយនឹងចាក់អានេះឆ្ងាញ់បាទបាល់លេខប្រគុណយើងមើលចាក់អានេះឆ្ងាញ់បាទបាល់លេខប្រគុណមួយនឹងចាក់អានេះឆ្ងាញ់បាទបាល់លេខប្រគុណមួយនឹងចាក់អានេះឆ្ងាញ់បាទបាល់លេខប្រគុណមួយនឹងចាក់អានេះឆ្ងាញ់បាទបាល់លេខប្រគុណមួយ
បាទខូចសវិសវិញបាទលទ្ធផលម្ដងអសន7គ្រាប់ស្មើចាំងវាងកសែតហ្នឹងមើលណាទៀតបាទលទ្ធផលម្ដងអសន7ស្មើអាលីគប់ដាច់ល្អណាស់បាទប៉ុន្តែគ្រាន់តែថាសវិសគេល្អជាងគេវាយមកយើងចាប់មកវេជាងបន្តិចសវិសខាងភ្នំពេញល្អជាងបន្តិចប៉ុន្តែសៀមរៀបចាប់បានគឺម៉ាត់ដាច់ល្អដូចគ្នាបាទគេខ្ញុំអើយចាំបងដាក់ឯនឹងឲ្យអូនទៅទៅខ្ញុំបែកហើយសៀមរៀបនេះសាច់មកឈាមនេះសាច់ដូចកាក់ទេដាក់តិចខិតបាទ7ស្មើអើយដល់មើលដល់យកឲ្យមកនេះចាស់វិញបត់ដែរបត់ដែរចូលវិញបាទ8ទៅទៅតារាងទៅតារាងបាទ8ឥឡូវដូរតារាងបាទ8មកឈប់បាំងកិត្តិយសបាទតារាកិត្តិយសកំពុងតែដើរទៅនៅពីមុខមិញបងខ្ញុំថាមកអើយខ្ញុំទៅកាត់ដល់ណោះបងកាត់ស្ពុនបាយនឹងកាត់ស្ដាយយ៉ាំស្ដាយមុនទៅអង់គ្លេសអង់គ្លេសសូមឲ្យអូលើកាយអង់គ្លេសច្រឡំបងយូសបញ្ញាបញ្ញានឹងបានមកខេបានមកខេអត់ស្កាល់បានមកខេអត់ស្ដាប់នឹងបាន20នាទីមិនគេត្រូវចុះទេឥឡូវដូរសវិហើយតើសវិទៅខាងយើងដូរលីងហើយលទ្ធផលម្ដងអសនឥឡូវខាងភ្នំពេញដូរមកនៅទីនេះម្ដងហើយភ្នំពេញដូរមកនៅទីនេះម្ដងហើយបាទនេះខាងភ្នំពេញណាភ្នំពេញខ្ញុំអត់ស្គាល់អស់ទេស្គាល់តែមួយពាក្យសូមជឿនេះទេគឺឈ្មោះវាអាបាណាអានឹងចឹងនេះភ្នំពេញណាដូរទីតាំងហើយដូរតារាងហើយបាទឥឡូវសៀមរាបទៅនៅខាងនោះលទ្ធផលគឺភ្នំពេញ8ឯសៀមរាប7បាទគឺពាក់កណ្ដាលសាច់ហើយបាទអាសិនីមើលឲ្យសែផងអាសិនីគេពេញបានគ្រប់ហើយ15ទេពេញ15ទេបានគួរស្រុកក្រៅ15លើវាខ្សាច់ពេញ5នេះវាខ្សាច់ដល់ស្រុកខ្មែរដល់កអេខណៈមិនវាខ្សាច់ដល់ខាងនេះវាខ្សាច់ដូចគ្នាវាខ្សាច់ក្នុងរោងខាងក្រៅវាខ្សាច់ស្នាស្នាខោលគូណាខោអឺចុយប៉ណ្ណោះវត្តឈ្នះអើអាដុតដៃមួយអាដៃ2មកអត់ដៃ2ជាប់បាក់ហើយ
បាទលទ្ធផលម្ដងអសនគឺ7-8បាទឥឡូវសវិចេញពីខាងសៀមរាបនៅខាងនោះម្ដងហើយខាងនេះគឺខាងភ្នំពេញបាទចុយទៀតហូតអូអាហុងបាទអូខេហ្នឹងហើយលោកគ្រូអត់ស្គាល់ទេខាងឆ្វេងហ្នឹងគេហៅថាម៉ាប់ស្រីបាទបាទអាលីចោះពីលើបាទអរគុណអរគុណអាហៀហុងអាលោកគ្រូអត់ស្គាល់ទេលោកគ្រូសរសៀមរៀបស្គាល់តាបណ្ណាមួយទេខាងឆ្វេងហ្នឹងថាម៉ាប់ស្រីអូខេរៀងវាដូចស្រីមែនហ្នឹងអាត្រូវមែនចាញ់ហើយអាឆ្វេងឯណាឈ្មោះអាភ័ក្រតាទៀតហើយអាធីអាឆ្វេងមិញគេថាបាល់ឆ្វេងមិញគេថាឈ្មោះអាម៉ាប់ស្រីដល់ឥឡូវឲ្យថាឈ្មោះអាភ័ក្រអាភ័ក្រឈូលៀនប្រកួតប្រាក់លៀននេះប៉ាសេឈ្មោះអារិទ្ធប៉ាសេឈ្មោះអារិទ្ធអើលំសិច80ម៉ឺនវាវាយបាត់វាយយកបាក់ដៃមីអាស្រីហើយនឹងអារិទ្ធចែកទេបាត់7-8ដូសវីទៅខាងសៀមរាបអឺស្មើ8ហ្នឹងស្មើ8ដូដូសវិសទៅខាងអឺសវិសទៅខាងសៀមរាបវិញដៃ8ស្មើចាញ់ហើយចុញចូលដាក់មើលបំភ្លុកអាស្នាមើលនៅត្រង់បាល់ដែរមើលត្រង់បាល់ដែរហើយមើលឡាយទៀតអាស្នាមើលខោអញអសុបូលអាស្នាអត់លឺទៀត80ម៉ឺននាទី80ម៉ឺនរតនាស៊ីយោនេះសាច់80ម៉ឺនចាញ់ហើយលទ្ធផលម្ដងអាសនគឺ9-8បាទសៀមរាប8ឯខាងភ្នំពេញ9លើសវិចេញពីខាងសៀមរាបពីខាងភ្នំពេញបាទអត់ហ៊ានប៉ះទេបាទជួយនេះផងលទ្ធផល8-9ដូសវិទៅខាងសៀមរាបវិញម្ដងសវិពេកទៅអើយវិញចូលចូលបាទ8 7ដដែល7ដដែលបាទ8-9សំទោសខាងភ្នំពេញ9ចុយហុកសវិវិញខាងភ្នំពេញបាទកុំភ្លេចមើលឲ្យសៀផងណាទាំងអស់គ្នាសៀមួយមួយផងបាទឥឡូវសៀមរាបលូតស៊ីសវិមីក្រាប់វិញហើយគឺលទ្ធផលគឺ9ស្មើបាទ9ស្មើបាទអាស្នាយកខោមកឲ្យបាទកាន់កាន់កាន់ស្នាយកខោមកឲ្យកាន់ណាកាន់ណាស្នាយកខោមកឯមើលរៀងអាស្នាចោមសៀតនេះអាស្នាទៅដល់ទៅវិញហើយតែបានលេងយីទេបានលេងតែចាញ
មកបានហ្នឹងដល់វាព្រោះលោកមកក្នុងបាត់តាហើយអូឡាយតាអូឡាយលេខខោឥឡូវអ្នកឡាយលេខខោហើយបាត់ផងបាទលទ្ធផលគឺ10ស្មើបាទ10ស្មើ10ស្មើបាទអឺកាត់តិចចុះអាមើឡាយទៅកុំឲ្យថាអត់ស្គាល់ម្ចាស់អ្នកឡាយឈ្មោះអីណាមើលផងនេះហើយខ្ញុំម្ចាស់ឡាយបាទស្លៀកខោរួចហើយបាទស្លៀកខោអីរួចហើយបាទអស់សើមទៀតខោច្រើនអស់គុណច្រើនអ្នកគ្រប់គ្រងកីឡាបាទអរគុណច្រើនអូនោះទឹកមកទៀតហើយនោះใจเย็นๆใจเย็นๆครับโอ้หลายเธอในเมนต์ทำมาเนี่ย7 Facebook ตรงนี้ย้อนแบบสุดสุดแล้วបាទលទ្ធផល10ស្មើដូចបាទ10ស្មើហើយសវិឥឡូវនឹងខាងភ្នំពេញខូចដូរទៅខាងណាម៉ៃម្ដងសៀមរាបម្ដងបាទដូរទៅខាងសៀមរាបម្ដងស្អីនោះបាទណាម៉ៃម្ដងដូរស្វីដីខ្លះមកអាចទៅអីលោតអូយអឥឡូវស្វីចាញ់ពីខាងរាជធានីភ្នំពេញបាទអានេះគីឡូទេមិនទាន់យកទេបាល់ហាណាមើលបងអូនេះបាទបាទសេតាំងអើយបាទរ៉ូណាល់ដូជួយសៀផងបាទរាប់ឡាយអត់ចេះអាយដូចសៃមីងជួយសៀផងឈៀនឈៀនវុធីវ៉ាន់មើលហើយជួយសៀផងក្រុមត្រូវវិស័យកីឡាបាទលទ្ធផលបណ្ដងអសន10ស្មើសវិចេញពីខាងសៀមរាបបាទ10ស្មើដដែលដូស្វីដដែលនេះកីឡាករខាងរាជធានីភ្នំពេញបាទបើជួនកាលមានផ្ទះនៅភ្នំពេញទេគាត់ថាទៅប្រមូលផ្ដុំគ្នាកីឡាករនៅភ្នំពេញចឹងទៅបាទអាប៉ុណ្ណាសុកហើយណាសុកហើយណាអូនៅស្វាយរៀងប៉ុន្តែនៅភ្នំពេញទៅគឺទៅកីឡាករភ្នំពេញដែរទៅហែកស្វាយរៀងនៅស្រុកមេហែកកាត្រីកាត្រីមេហែកស្អីដែរបាទបបាត់អែបបាត់ខំឯងបបាត់ចកាត់
ក្រុងបវិតអនុក្រុងចន្ទ្រារមះហែកអាពុទ្ធីឡាយលោកគ្រូកងតឡាយហើយបាទមើលទៅបាទហើយជួយសែផងពុទ្ធីឡាយហើយយើងជួបគ្នានៅថ្ងៃច័ន្ទណាអុយជួបគ្នាថ្ងៃច័ន្ទម៉ោង5កន្លះល្ងាចបាទអរគុណច្រើនហើយចន្ទ្រាក្រុងបវិតអនុគូលបាទគូលហើយបាទបាទមិនអត្តពលម្ដងអសនគឺ10ស្មើសៀមរាបចេញសវិចេញពីខាងសៀមរាបពីខាងកើតនោះវាយមកហើយបាទស៊ីមកសល់មាញ់គូនឹងដែរបាទសល់មាញ់គូនឹងដែរលទ្ធផល12ទល់នឹង15ខាងភ្នំពេញ15សៀមរាប12ឥឡូវថ្ងៃនេះគឺជាគូសងសឹកបាទតើសៀមរាបអាចសងសឹកបានដែរឬទេព្រោះសល់មាញ់បានចាញ់ភ្នំពេញមួយសេចហើយអលីវាល្អវាធ្វើស្មាតបាច់ល្អប៉ុន្តែខាងយើងស្ទើរសវិញបន្តិចបាទនេះមានឈ្មោះអាលម៉ង់ឆ្លាតជាងមុនបន្តិចទៅមានចឹងទៀតណាបាទអរគុណដែលបានចូលទស្សនាបាទឥឡូវនេះខាងសៀមរាបចោះសវិស៊ីខ្សែត្រង់ដោយអាមជុលពេជ្រអាមជុលពេជ្រអាមួយអាល្អិតកំពុង1ម៉ែត្រ50នឹងចោះស៊ីខ្សែត្រង់មួយគ្រាប់មិញហើយបាទ11ទល់នឹង10បាទលទ្ធផលម្ដងអសន្ន11ទល់នឹង10មិញប៉ះពត់ចាញ់ហើយបាទបាល់មកកាត់មុខកាមេរ៉ាបានអត់ហ៊ានប៉ះកាមេរ៉ាទេខ្លាចបងប្អូនអត់បានមើលសោះ11ចាំបាទលទ្ធផលមកនៅអសនសៀមរាប11ភ្នំពេញ10ឥឡូវសវិចេញពីខាងយើងភ្នំពេញអាប៉ាបាទលទ្ធផល11ទល់នឹង10សវិចេញពីខាងសេមរៀទៀតចេញដោយបញ្ជាសវិដោយអាមជុលពេជ្រអាសាន់រ៉ៃលាវបងប្រុសមើលហើយជួយแชร์មួយផងបងអត់មានការងារធ្វើយើងទេអត់មានការងារធ្វើទេបាទខែនេះដេកស្អាតអង់គ្លេសថាម៉េចដេកស្អាត sleep well ហ៎ good sleep beautifully ហ៎អូនេះសតើកំពូលភាសាអង់គ្លេសហើយបាទ sleep good ដេកលេងលេងអង់គ្លេសថាម៉េចដេកលេងលេង sleep play play អើហើយអា sleep play play ណាតែលេងលក់អាសែលក់ហើយណាអើឯងម៉ែ brother expensive open the car អឺបងថ្លៃហ៎បងថ្លៃ my brother expensive អូខេ open the car ទំទៅលឿងឯនេះបាទទំទៅលឿងឯនេះបាទពុកមាត់ក៏ស្កើសក់ក៏ស្កើទំទៅលឿងឯនេះអេសអីមួយទៀតប្រពន្ធខ្ញុំឆ្លងទលេថាម៉េច My wife cross the river អឺ my wife cross the river អាហ្នឹងប្រពន្ធខ្ញុំឆ្លងទលេវ៉ាវនេះកំពូលភាសាអង់គ្លេសរបស់ស្រុកខ្មែរគេប្រើផាសបានអត់បានទេបានទេបានផាសថា P P N S ថាទេបាទផាសបានទេឆ្លងខាន់និយាយកំសាន្តលេងឯបាទលទ្ធផលគឺ11ទល់នឹង10 P A P ខាងឆ្លងដាក់នោះឡើងបាត់ស្បាត់6អឺនេះអឺអាណាទេណាអឺជួយវាប៉ះដកទៀតអានោះអឺចូលចូលទៅបាត់ចាញ់ទេខាងស៊ីមបាទឥឡូវនេះគឺលទ្ធផលម្ដងអសន11ស្មើនេះគឺកីឡាករភ្នំពេញ3នាក់បាទមើលឲ្យហើយមើលឲ្យហើយហើយយើងឆ្លងកាត់ក្រោយបាទស៊ុនវ៉ាន់ឌីកំពុងតែលេងនៅតារាងបាល់10មករាបាទឥឡូវនេះមានកាយជនជាតិដើមវៀតណាមមនុស្សសុខខ្មែរម្នាក់គាត់ថា Open the car ខ្ញុំអត់ដឹងថាម៉េចទេសន្ទួយមក Open the car អត់ដឹងយល់ថាម៉េចទេបាទ My brother Open the car បាទអឺប្រឡងដៃរហូតចុះបាទគឺអាលីវាយដាច់ល្អណាស់បាទកីឡាករសៀមរាប Bruce Lee
បាននិយាយលេងទេគាត់ឈ្មោះលីមនឹងតកូលីអីទេប្រ៊ូសលីនឹងប្រ៊ូសលីនឹងជាឈ្មោះដើមរបស់យើងលីសេឡុងឈ្មោះប្រ៊ូសលីខ្មែរថាលីសេឡុងឥឡូវស្វីចេញពីខាងសៀមរៀប11ស្មើបាទ1ប្រហែលជាអញ្ចឹងហើយហងបាទប្រហែលជាបានខ្ញុំពេញទៀតហើយឥឡូវ11ស្មើពិន្ទុនេះលីជើងពងស្អីគេអាលីជើងប៉ើតាន់ប៊ុនលីអាលោកគ្រូស្គាល់តាអាលីទេនោះនៅជាមួយវានឹងឯងមកដល់ប៉ុណ្ណេះហើយប៉ុន្តែដឹងតែឈ្មោះវានឹងឈ្មោះស្អីទេដឹងតែអាឃ្លីអាឃ្លីឥឡូវហៀងឡុងប្រាប់ហៀងឡុងប្រាប់ចឹងក៏ល្អដែរបាទស្គាល់ទាំងអស់កីឡាករសៀមរាបប៉ុន្តែអត់ដឹងតកូលវាឈ្មោះអីទេល្អហើយដែលប្រាប់ឈ្មោះតាហ្នឹងឈ្មោះតាន់ប៊ុនលីអាអ្នកស្រុកជីក្រែងបាទអ្នកស្រុកជីក្រែងកំពុងក្តីដឹងស្រុកវាទៀតតែឈ្មោះវាពេញអត់ស្គាល់គ្រាប់នេះអស្ចារ្យណាស់មួយគ្រាប់នេះអាពេជ្រអាមជុលពេជ្រសូវេបានល្អអាអុកត្រដកបានល្អមកអាលីបង្ហើយបានល្អទៀត12ទល់នឹង11សៀមរាប12គ្រាប់ឯភ្នំពេញ11គ្រាប់លទ្ធផលបណ្ដោះអាសន្នអត់ចេះដកទេស៊ីវស៊ីកាយលោកគ្រូអត់ចេះដកទេប៉ិនបលេងក្បាលជើងមួយស្មើបានណាស៊ីវស៊ីកាយលោកគ្រូអត់ចេះដកទេទី1លទ្ធផលម្ដងអសនភ្នំពេញ11សៀមរាប12សវិចេញពីសៀមរាបអើចុយមកបាទបាទកុំភ្លេចជួយแชร์ណាអ្នកមើលទាំងអស់គ្នាកុំភ្លេចជួយแชร์ផងកុំភ្លេចជួយแชร์ចប់แชร์ម្នាក់មួយមកបាទលទ្ធផលម្ដងអសនគឺសៀមរាប12ភ្នំពេញ11ឥឡូវសវិចេញពីខាងភ្នំពេញនិយាយអើលោកគ្រូគ្រាន់តែបបួលទេប៉ុន្តែមិនហ៊ានទេស្អាតលោកគ្រូក៏បបួលដែរគឺមិនហ៊ានទេលោកគ្រូជាតាថាទៅទេមកលទ្ធផលម្ដងអាសន្ន12ស្មើសវិចេញពីខាងភ្នំពេញឥឡូវសវិខាងភ្នំពេញវាយខូចវាយតាក់12ស្មើគ្រូលទ្ធផលម្ដងអាសន្ន12ស្មើឥឡូវសវីចេញពីខាងកើតគឺចេញពីខាងសៀមរាបហើយខាងនេះគឺខាងរាជធានីភ្នំពេញឥឡូវនេះគឺខាងភ្នំពេញគប់ចូលអាមជុលពេជ្រសៀមរាបចំមុខមួយហើយចំក្បាលបាទចំមុខចំមុខចំមុខនេះនេះអរគុណហើយហៀឡុងទៅបើចំស្មាហើយហៀហុងនេះហើយនេះហើយនេះនេះត្រូវក្រុមភ្នែកគេលើចៅនេះក្រុមភ្នែកហើយរួចចាក់មិនណាសួរវាមិនបាទចំលើចៅនេះពីចាំទៅវាទៅទៅនេះស្មាបាទមិញគប់ចូលមុខមួយហើយប៉ុន្តែខាងភ្នំពេញខាងសៀមរាបគប់សវិចូលធូង2គ្រាប់ដែរមិនលេងឡើងមកដល់បាទអាលីឲ្យទៅលើកមកបាល់វាប្រកាសជាដាច់មែនលោកគ្រូអត់ដាក់ទេលេងអញ្ចឹងអញ្ចឹងគ្រាន់តែកំមើទេ
ឥឡូវសវិចេញពីខាងសិមរៀបអមជុលពេជ្រចេញសវិហើយឥឡូវនេះសិមរៀបប្រាស់ជាប់មួយហើយសៀមរាបបាំងជាប់មួយហើយលទ្ធផល12ស្មើអូ sorry I am sorry លទ្ធផលគឺសៀមរាប13ភ្នំពេញ12បាទលទ្ធផលម្ដងអសនគឺសៀមរាប13ភ្នំពេញ12ហើយសវិសចេញពីខាងសៀមរាបទៀតហើយអាច14មួយគ្រាប់នេះអាច14មួយគ្រាប់នេះបាទកាត់មុខគេបាទបាទគួតវាបាទគេអាអ្នកលក់ណាំស្រែងឪគេមកលក់ណាំស្រែងបាទឥឡូវគេនេះវារត់ទៅកាត់មុខគេឡើយបាទមកអត់មានមើលគេនេះលទ្ធផល12ទល់នឹង13លើនោះដើមមកមកទៅដៃបាទហើយនឹងអរុំសារាមណែសុំមើលអក្រញ្ញាញ់នេះអក្រញ្ញាញ់នេះវានេះអាក្រញ៉ាញ់មានគេសុំមើលមុខទៀតអាញ៉ាញ់លទ្ធផលចេញក្បាល12ទល់នឹង13សវិចេញ2ភ្នំពេញអឺដុល្លារបាទគឺវាយខុសសវិហើយគួយអំលៀតបាទអឺសុកអឺសាក់មូនីបនបាទតារាងបាល់វិទ្យាល័យ10មករាតារាងបាល់វិទ្យាល័យ10មករាបាទមួយមួយមួយទៅប៉ាសេប៉ាសេងាប៉ាប៉ាសេបាទគឺ14តែបាល់ស្ដាំហងមកសំមិញមានបោះឲ្យឆ្វេងស្ដាំថ្ងៃនេះបោះឲ្យទៅឆ្វេងឲ្យឆ្វេងរត់ចាលេងបាល់លទ្ធផលបណ្ដោះអាសន្នគឺសៀមរាប14ភ្នំពេញ12ប្រហែលជាសងសឹកបានមើលទៅឥឡូវសវិសនៅខាងសៀមរាបប្រហែលជាអាចសងសឹកបានម្សិលមិញបាទម្សិលមិញចាញ់ភ្នំពេញមួយសាច់ឥឡូវនេះសេតផាញ់ហើយឥឡូវសេតផាញ់ហើយគឺ14ទល់នឹង12សវិសចាញ់ពីសៀមរាបហើយបាទអាចសាច់គ្រាប់នេះអើអើចឹងមកលេងបាល់ទៅតើតើស្វេងសុតចឹងបាទលទ្ធផលបណ្ដោះអាសន្នគឺ14 12 14 12សៀមរាប14ឯភ្នំពេញ12គឺពិតជាតានតឹងដូចម្សិលមិញដូចគ្នាបាទតើសៀមរាបអាចសងសឹកបានដែរឬទេបាទឥឡូវសម្រាប់បច្ចេកទេសបន្តិចឆ្វេងស្ដាំខ្លះមកអត់លេងបាល់តែឆ្វេងរហូតគេចូលបាល់ទៅ6បាទសំតោកហៀលក់ហៀហុងលឺតែមាត់ឮតែមាត់បងក្រញ៉ាញ់បើវាមាត់ឮអញ្ចឹងឯងអាមួយហ្នឹងបើវាអញ្ចឹងឯងអើបាទអាលីវាយបានល្អណាស់អាលីវាយបានល្អណាស់បាទអូខេជាវ៉ាន់បាទជាវ៉ាន់ឈិនបានឈិនណាយើងជួបគ្នានៅថ្ងៃច័ន្ទនេះម៉ោង5កន្លះល្ងាចអរគុណច្រើនដែលបានមើលហើយ live ផងលោកគ្រូតំណេថ្ងៃនេះលោកគ្រូមក live លេងទៅណាចូលចិត្តកីឡាលោកគ្រូចូលចិត្តកីឡាស្ដាប់តិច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 រត់ស្វី1 set point ហើយសាច់ហើយមីក្រូបនេះអាចនឹងសាច់បាទខ້ອຍមិនដូនខ້ອຍមិនណាលេងចឹងមកលេងបាល់តែឆ្វេងទៅលោតចឹងបាល់លទ្ធផលបណ្ដោះអាសន្នភ្នំពេញ12សៀមរាប14ឥឡូវសវិចេញពីខាងភ្នំពេញបាទពីខាងភ្នំពេញបាទបាទយ៉ាងចុយសៀមរាបយ៉ាងទៀតអើយភ្នំពេញហើយអរគុណច្រើនបាទឥឡូវនេះគឺសវិទៅខាងភ្នំសៀមរាបមកគឺ set point គេហៅថា force attempt ការប៉ងលើកទី4 force attempt ការប៉ងលើកទី4ហើយប៉ងសាច់លើកទី4បាទសវិចេញពីសៀមរាបអាចនឹងសាច់មួយគ្រាប់នេះតើសងសឹកបានដែរឬទេ
ម្សិលមិញចាញ់ភ្នំពេញមួយសាច់ឥឡូវនេះសាច់ហើយមើលទៅសវិខូចវិញទៀតបាទតានតឹងណាបាទនៅតានតឹងណា12 14មិនទាន់ថាឈ្នះទេខ្សៀមរៀបតើអាចសងសឹកបានដែរឬទេអើចុយមកអើអើមកណាអើបាទខាងខ្សៀមរៀបខាងភ្នំពេញរឹតយកបាល់បានដែរហើយប៉ុន្តែអ្នកប៉ាសេហើយនឹងអាវណ្ណាវាវាប្រចាំគ្នាខូចបាល់បាទចាយរត់ទៅធ្វើអីបាល់គេប៉ះសេហ្មងហើយនេះស្មាត់វិញមុខអីឥឡូវគេហៅថា fifth attempt មានន័យថាការប៉ងលើកទី5ហើយតើសេចក្តីឬទេ set point បាទ14 12លទ្ធផលមិនដោះអសន្នអាចមីគ្រាប់នេះសេចបាទលទ្ធផលគឺបញ្ចប់ហើយលទ្ធផលគឺបញ្ចប់ហើយលទ្ធបាទលទ្ធផលគឺបញ្ចប់ហើយពេញបាន12ហើយសៀមរាប15ដូចគ្នានឹងម្សិលមិញដែលសៀមរាប12ព្រមពេញ15ថ្ងៃនេះគឺព្រមពេញ12សៀមរាប15ម្ដងមួយសិចស្មើសងសឹកបានសម្រាប់ទឹកលុយម្សិលមិញ700,000ថ្ងៃនេះ800,000អរគុណបាទអរគុណនៅមានទៀតចាំញ៉ាំឡាយជូនទៀតបាទអរគុណច្រើននេះសរទស្សនិកជនពិសេសហើយបាទបាទទស្សនិកជនពិសេសហើយគឺកំពូលអ្នកតាមដានហើយបាទបាទឥឡូវនេះគឺសាច់មួយសាច់ហើយសៀមរាបសងសឹកបានដូចបំងហើយបាទនេះគឺអ្នក sponsor ដ៏ធំរបស់ខេត្តសៀមរាបគឺម្នាក់នេះដកក្បាលពោះនេះបាទបាទឈ្មោះ Mr. Wa បាទនេះកីឡាករសៀមរាបមើលមុខអាអូនេះថ្ងៃនេះចាញ់គេវិញហ៎អាអូនេះបាទភ្នំពេញហើយនឹងនេះសៀមរាបអាអុកកូនសិស្ស10មករាហើយនេះគ្រូបង្វឹកអង្គុយក្បែរនេះគ្រូបង្វឹកអើបើអាមួយនេះមកតែត្រាំងបាល់តែលេអត់កើតទេអាមើលហើយកីឡាករនេះអាមជុលពេជ្រនេះអាមជុលពេជ្រកពស់1.49 750បាទអាហ្នឹងវៃស៊ីវីបាទអាហ្នឹងបាទអាមជុលពេជ្រចឹងលទ្ធផលគឺ15ទល់នឹង12សៀមរាប15ឯភ្នំពេញ12ម្សិលមិញគឺលទ្ធផល12ម្សិលមិញលទ្ធផលគឺភ្នំពេញ15សៀមរាប12នេះសងសឹកបាននេះអាលីនេះកីឡាករវាយដាច់មិញហ្នឹងប៉ុន្តែមែនព្រូសលីទេណាហានេះគឺជាកីឡាករប្រចាំតារាងបាល់ដ៏ខ្លាំងជាងគេថ្ងៃនេះទនុយឯកសំខាន់បាទអរគុណចាំទស្សនានៅសាច់ថ្មីទៀតខ្ញុំនឹងឡាយជូនទៀតបាទបញ្ចប់ត្រឹមប៉ុណ្ណេះអរគុណច្រើន